ពានចំនួន4នៅតាមបណ្ដោយផ្លូវជាតិលេខ 376S ជួរមាត់ទន្លេសេសានមានសភាពចាស់ទ្រុឌទ្រោមហើយអាជ្ញាធរស្រុកសេសានអំពាវនាវឲ្យបងប្អូនប្រជាជនយើងដែលមានរថយន្តធំធំដឹកទំនិញបើកបរតាមផ្លូវនេះត្រូវកាត់បន្ថយការដឹកលើសទម្ងន់និងជួយថែរក្សាទាំងស្ពានចាស់និងស្ពានថ្មីដើម្បីប្រើប្រាស់បានយូរអង្វែងអ្នកយកព័ត៌មានយើងពីខេត្តស្ទឹងត្រែងធ្វើសេចក្តីរាយការណ៍ក្នុងឱកាសចុះពិនិត្យមើលស្ពានចាស់ទ្រុឌទ្រោមនៅតាមផ្លូវជួរមាត់ទន្លេក្នុងស្រុកសេសានខេត្តស្ទឹងត្រែងលោកសុវណ្ណពិសេសអភិបាលស្រុកនេះបានអំពាវនាវដល់បងប្អូនប្រជាជនយើងឲ្យជួយថែរក្សាទាំងស្ពានចាស់និងស្ពានថ្មីជៀសវាងការដឹកលើសទម្ងន់ដើម្បីកុំឲ្យខូចស្ពានកាន់តែធ្ងន់ធ្ងរទៅក្នុងពេលដែលយើងពុំទាន់បានធ្វើការសាងសង់ថ្មីនោះលោកបន្តថាតាមបណ្ដោយផ្លូវនេះមានស្ពានចំនួន8រាជរដ្ឋាភិបាលបានផ្ដល់ជូនស្ពានបេតុងចំនួន4សាងសង់រួចទៅហើយនៅចំនួន4ទៀតដែលចាស់ទ្រុឌទ្រោមតម្រូវឲ្យរួមគ្នាថែរក្សាទាំងអស់គ្នាក៏សូមអំពាវនាវដល់បងប្អូនសាធារណជនទាំងអស់ដែលធ្វើដំណើរតាមផ្លូវនេះសូមមេត្តាប្រុងប្រយ័ត្នហើយក៏សូមសនុំពរទៅដល់បងប្អូនប្រជាពលរដ្ឋដែលលោកឆ្លងកាត់នឹងប្រើប្រាស់សូមចូលរួមថែរក្សាការពារជាមួយគ្នាទាំងស្ពានបេតុងដែលរាជរដ្ឋាភិបាលបានប្រគល់ឲ្យក៏ដូចជាស្ពានចាស់ក្តីបើសិនជាយើងឃើញសម្ដក់ដីកូលឬមួយក៏ស្ទើក្តារស្ទើអីយើងនាំគ្នាជួយគ្នាមកសន្លឹកពីសន្លឹកក្តីដើម្បីឲ្យស្ពាននេះយើងអាចដំណើរការជាបន្តអសន្នសិនហើយខ្ញុំបាទក្នុងនាមអភិបាលស្រុកក៏សង្ឃឹមយ៉ាងមុតមមថារាជរដ្ឋាភិបាលនឹងបន្តយកចិត្តទុកដាក់នឹងផ្ដល់ស្ពានចំនួន4ទៀតសម្រាប់បងប្អូនប្រជាពលរដ្ឋងាយស្រួលធ្វើដំណើរលោកសូមីប្រជាពលរដ្ឋនៅភូមិឃុំភ្លុកតំណាងឲ្យប្រជាពលរដ្ឋនៅស្រុកសេសាននេះបានគាំទ្រចំពោះការអំពាវនាវបានលើកឡើងព្រោះបានការពារផលប្រយោជន៍សម្រាប់យើងទាំងអស់គ្នានិងបានថែរក្សានៅសមិទ្ធផលថ្មីថ្មីដែលរាជរដ្ឋាភិបាលបានផ្ដល់ជូនដូចជាស្ពានបេតុងនិងផ្លូវកស៊ូនេះជាដើមលោកសាទរជាមួយការយកចិត្តទុកដាក់របស់អាជ្ញាធរស្រុកដែលបានប្រឹងប្រែងធ្វើការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅក្នុងភូមិឃុំស្រុកយើងជាពិសេសប្រជាពលរដ្ឋនៅតំបន់នេះទទួលបានសមិទ្ធផលថ្មីថ្មីពីរាជរដ្ឋាភិបាលអរគុណហើយវាបានស្ពានមិនស្ពានល្អអត់ត្រឡប់ឃើញចឹងទេតពីកើតខ្ញុំមកអត់មានបានរចេះទេមិនអត់ដែលនៅឃើញថាមានស្ពានចឹងទេថាថ្ងៃនេះល្អហើយរដ្ឋាភិបាលគាត់ជួយនោះបានស្ពានបានផ្លូវនោះអរព្រះជន្មទៅមកស្រួនអរគុណច្រើនហើយជាមួយរដ្ឋាភិបាលបានស្ពានបានផ្លូវបានអីចឹងអស់នេះទៅណាអរអីក៏ទៅយកស្រួនមែនតើលឿនទៀតមកមកកន្លះមកទៅមកបានទៅមកផ្លែតមកផ្លែតសូមបញ្ជាក់ថាផ្លូវតាមជួរមាត់ទន្លេសេសានមានប្រវែងជាង20គីឡូម៉ែត្រត្រូវបានរាជរដ្ឋាភិបាលផ្ដល់ជូននិងស្ថាបនាជាផ្លូវកស៊ូរួចរាល់ហើយចំណែកស្ពានសាងសង់បានស្ពានបេតុងចំនួន4នៅសល់ចំនួន4ទៀតប្រជាពលរដ្ឋយើងនៅក្នុងស្រុកសេសានសង្ឃឹមថារាជរដ្ឋាភិបាលនឹងផ្ដល់ជូនជាជំហានគិង្គក់នៅក្នុងឆ្នាំខាងមុខនេះព្រោះការមកធ្វើយឺតប្រសើរជាងមិនបានធ្វើសោះខ្ញុំបាទអេនកឹមហឿនវិទ្យុជាតិកម្ពុជារាយការណ៍ពីខេត្តស្ទឹងត្រែង